บาสมจิบริสูเราได้ตีนบองตนเซนโจสันบาทว่าจิบริสูมาบังโอนน้องประดายตุ้มตุ๊กโซเมตาจูเซียนักเก็ตเล็กวิดโอดิพองโซวิดคือชีวิดโอแต่ยำสายตัวชิบุยน้ององเปอร์เซนต์แต่ไปดักตื้นไปชิบุยสมัยแต่สก๊อตเอาสก๊อตเอาไปเตรียมครูนเตรียมจัดเตรียมกายแต่ในยังบนดับนาตออกเรียตุ๊กตัวประเทศจีนเรื่องเราไงผมบุญไปจัดการให้ประเทศนับยังคือเวียนชีบตอบตอบปันใต้ยังปันตะแต่ถ้าผมบุญไปจัดการเวียนเราสั่งแต่ตะปูนไงบอกไงนะนะบอกบ้านบองบ้านมีสู้ของคนเดียวสันนะบอกบ้านส้มกรอบจมเรียบสู้ปกแม่บองปอนในสกไทยกระโดยเชียปกแม่บองปอนในตูเตียงปีพุบโลปกตองออกนี้ได้กบุงตาสไลคลีนในฤทธิปิเชียทับไตกบุงตาสไลคลีนในกาอภิวัตสไลเพียบนั่งการจองพลับดูอัมพีระบบเดริชันระบบประดิษฐ์การโมชีระบบเสรีนิยมโมชีระบบดามิเอนฉบับตำรวจตรัมตรายคิมโซมาสู่สกตกบางโอนตะกอกนี้บัดสุพาร์ตเมียนไออาจนิยายบ้านบ้าสายไม่เราได้เพียงจับน้ำโจดอกเทียนบอสไงดีไงทีหมกไทยผมมวยไทยตุลาชนำปีกอนตอกบุญหายบางโอนนะผมเล็กบุญปิจการยังจูรูมตะกอกนี้ตามโคลกอนักนองประเทศไทยประเทศเกาหลีประเทศมาเลเซียยังจอมเต้าคือทำไมจุ้งไปพบโลกมาจอมเมียนกาปลาโกเปิดประกอบโซมตาช่วยเจริญเล่นวิดโอนี้ดำใบเชียร์ดำนังปราบดอลคุกไม้หลุดตาหลุดเย่โคลกอโคลกาดีนอกประตาประเทศนี้ดำใบจูรูมบุญปิจการไอ้ไงนี่ยมบอกได้ยมเรียนประเทศนับปัดไปคือมวยตีมวยคือจองสไลต์ตอบตอนนึงเสียสารตีปีคือสอบเข่งไอ้ปีไปคือยมจองไอ้บองบอกสไลหรือคลักจับต้นตอนนึงซาหรือคัดคลายคลายหรือบอกคณะปัสโรชีตแต่ที่คอมแปลปลอมจีบสัตว์กูอัดกระเตาวะนะบอกป่ะจังยมมีกิจกรรมสโนว์จะต้องการเชียร์ยมเลือกคนดีกับน้องประเทศนับปัดไปนี่นักท่องเที่ยวที่มุ่ยชมจองสู่กองอินทรีย์ฮาคุยแต่ตัดเส้นแต่ดังเสียดสานเสียดสานฮาบรรทัยปะบรรชังอาสมัติเชียร์ครองกาเปิดเชียร์เปิดจูนเปิดจอจ้าชิมุ่ยไทยดับใบโยเต็มใบไทยเมื่อชีตีตั้งดับใบโชยือผมมัวพลกรนักท่องเต็มใบไทยดับใบเตรียมออมดับดาวลูกเทียนไก่ผมมัวไปจัดการแล้วนะผมจังตาตาเราการจอจ่าชิมุ่ยไทยนั่งตาวิบมีนพอวิบป้าหรือแบบยังไม่บอกเรื่องมันเตยเราบอกคณะปัสสุโกชิตโดยเชียร์ยังลังไห้คาจิมติมูสุกูเอกดอมอิงเฉียงไอ้นั่งกบพงแต่รีบจำแฟนการดับใบยืนจอจ่ายีชิมุ่ยไทยดับใบยกเล่ามาชอชื่อถ้าพอตอนเป็นเล่นลูกเสียซานนั่งจุ่มเบียนจงพระจุ่มเบียนจุ่มออกหลอกเลยบอกไอ้มันเตยเราบอกคณะปัสสุโกชิตติดจะให้พิมจงไอ้บองบอกสายตาไทยบ่าเก็บโครมได้เราใช้ถังหมุกบอกปากต้มเชื่อบอกบ่าส้มกรอบจมเรียบสู้ปกไม้บองโอนมาดองตีดไอ้ส้มออกก้นสุภาพได้เลิกลางสมโนนี่ตามเป็ดเปอร์เมียนนั่งก็ขยมอดดังอดดังท่าสกเอซานกดยิงช่างผัวขยมอดบานตามดานเปอร์เมียนเดือดสาขยมหลวงขยมตึกนั่งดังนึงสุภาพเลิกล้างบ่าตามเอาไว้ได้สุภาพเลือกล้างได้สกอิสานบานเลือกล้างเปคละขยมจังสาวตัวลูกสกอิสานยังเชื่อไปเชื่อปรดขมายังชอบประกันได้บัวยังดังท่าสกอิสานเชื่อมนุษย์กูลีเลียห้อยหายบ่าสันเชื่อขยมกวนแต่จังเลือกอุติฮอปรับแต่บองโอนไปเชื่อปรดขมายเป็นท่าบ่าสันบากีสนับสกอิสานกีสนับมนตรีรบบกรงพนมเปิงระบบกรองพลังเป็นบานอุดหนึ่งเมียนอ่ำนูดยางชุบบะลัวท่าบานบรรจุนได้การจับคลูนรัวมนตรีธนาจีดหรือมนตรีคุมสังกัดหรือเอาใจมนตรีสมใบแต่เนี่ยความตรอปะ
sông cơ chết có đầy ca nó hôn sang ban bị chun tụi nó bật tết đại chỉ diễn tụi nó hỏi ban đầy ca chắp luôn tụi nó ban bị chun tụi nó hỏi cho hạt ấy có sạc mà chun nó không bật tết thấy miên nó ruột rồi nè ắt khơi chắp nè nam mà nè chỉ phải xếp bóng ôn để quan tro bạn sông cơ chết để nó thấy miên thọt cho video chứ xa quan tro chỉ chăn mà để diễn đấy không khơi chắp nào video để trong phụ trong đại chỉ cầm càng nghe ban phò cứ phò ở tuấn để xa chăn về đại kha khang sụp phát khang cầm càng nghe ấy cho từ chụp kinh co bỏ mồ bom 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 ruột ruột mơ nè thầy hỏi à với đại dương sờ thì dương khi nhôm sờ rập cho môi lục bậc thiên là ngày muốn cứ ban chiêng pi san nè hát ấy co thay kỳ mình phải chun pi san nè nâng tầng sốc mai tới ta một tray pa sừng cua chết nè sao ấy rứ co một tray pa phải chia chun khôn ai nâng cầm phong tại phơi à cho bà bay ba đại ca tật đau bà tê thay rứ co bà tê à diên tăng pỉ môn lục chùm tiêu cho sọc thay cho hát ấy có thay mình chắp lục chùm tiêu hát ấy cuốn tay mình ao lục chùm tiêu chồ ní thay kia bình chết thay kia mình xả hạ ca chỉ mũi rồi bao con không phanh tê bà sân na bà thay kia hiên chắp sạc mà cho nó rứ lục chùm tiêu mua sọc hú ngay đại quân cho thay nữa thay có kia khát sẽ tật cách bỏ kế khát sẽ tật cách đứng ấy khát sẽ tật cách đòi xa tại thay chắp bạ sùng cơ chết chắp sạc mà cho nó bạ sùng cơ chết việc vừa ao thay nâng việc khôi một là lơ cha ăn đã chết chẳng hao việc của bà không ca rò xí việc của bà không ca chui đô sẽ tự cách phát đô sẽ tự cách tới nhà mò ni hao chỉ phò bà phuol từ đó kết thì vô bỏ thay việc phò bà phuol từ đó bây giờ chết kỳ tiết chẳng thay kỳ ạ thua tế rô à tổng vơ ná đại bà phuol đó kết thì vô chết bỏ kế nâng khát phò bây giờ bỏ kế nét đại sao nét đại on bầm phót nông cứ rô bọc Krong Phnom Penh tí Đáil Mình đáil cho cha Mình ban xâm rách chì bùi thay ở rư bà tế đai chi à xiên Rùa ngay nê kìm bông tài ngô ngô bà cho cha ban xâm rách mạch có mình chắp tức xa ca một chôn nâm gần hòa lớn Tam tầm năng mô miên kì chô tức nông sọc thay nâng chả ra nà Tiếng sọc thay tiếng mà lê bông bôn tư Vì kháng Amerik, Australia Hay xa ca một chôn đài rút bì sọc khmai mô cho thay mà gần hòa mình chắp ไอ้สบายแต่ขยมจับบานพ้องขยมจับมันบานพ้องตามจับขยมปรามผมมุ้ยฉน้ำจับอัดตั้งบานพ้องจอดตะรวนตะนาทอมได้อันตรายกีเจ็ดกีสกอลครุปเตโดยเนี่ยเมงมุสหูหรือก็ลูกประเทศซัมซีไอ้โน่ตาได้เฮียนแต่ป้ายนะไทยนะกีแต่เฮียนเอาคนกีจาวเจ็ดกีโดยฉะนั้นบาสันจิบองโอนไปเชฟโรดขมาเยื่อเตอร์รบมันเนี่ยไทยกีเฮียนป้าต้อยตะเวงไทยเกณฑ์การเปียสกสวัสดิ์เพียบบ่อยเยอะปลวกเกธารมปังธาทั้งไงกลายบาปแต่เยื่อเมียนฉบับเมียนตัวล้วนเมียนเมดักนวมละอ๋อได้เฉลี่ยเมดักนวมกว่ารบฉบับตัวล้วนไทยกับเกโรซีมวยแต่เยื่อได้เกย์กับจอชามวยสกเยื่อได้คือจอชาระเบียบถนัดเจียดหนังเจียดเกย์อัดบอมคลานเกย์แต่เยื่อบอกเกย์ตีโดยฉะนั้นเกย์ก็เหมือนตรายการระบอบปฏิการโดยหุ่นแสนได้การนาเมียนระบอบปฏิการโดยหุ่นแสนหุ่นแสนมาอ่านหนาเอาตัวจันตัวยุนโจก็ล็อกเป็นสกขมายกาณาก็ล็อกสกขมายกาณาเปลี่ยนตัวต่างอ่อนนั่งเวียปะปัวดอกอ่ะสันติสกดอกประเทศเกี้ยวปัวประเทศยืนถึงปีนั่งวิจวบขี้จังวิ่งเงยหนึ่งรองกรดอกประเทศเกี้ยจังหายบางปอนสกไทยโซเมตาก้มเมียนกาคลาดก้มเมียนกาพัดเพย์อ่ะส่อยืนตะเกี้ยยืนตายืนตะเกี้ยยืนตาอ้อตะเกี้ยขวาตะเกี้ยขวาฉบับได้เมตราที่ประมาณอ้อควรจะควบคุมบุคคลเหมือนเนี้ยขวาฉบับได้ขย่อมเคยปูเมพมเมคมเตียงสกยมเตียงสกเกกิดดาวโยกดาฉบับเมตราตีเน่จบกุกปรามชนะเมตราตีผมแม่จบกุกดับชนะตาไปจบกุกเรื่องไอฉบับเรื่องไอให้บอลโยฉบับมอญเย่ฮอนแซนบอมพลายประเทศเจ็ดกรุ๊ปสับแบบยางลวกกำลังโปโลโกตาไอประเทศเกโน่ไม่เขาฉบับพ้องฮอนแซนโลบปวนเกฮอนแซนโลบไดทรีไปเชียร์ปรวดไม่จบกุกพ้องไม่โยฉบับมอญเย่ยี่ปเศษสกขยมเนาะยูนโจเป็นทะเลบําพลายได้บําพลายไพรอะไรเนี่ยสบายดาสกขยมเนาะขยมปราบไปอ๋อรถเดินนี่มันท่ารถเดินนี่ติปีมาชั่นน้ำเติมมาชั่นน้ำกรุบรถเดินพลายเชอร์ไพรแล้วก็โฮพลายเชอร์ไพรบานกรุบเดินอะไรแต่เมื่อเติมสังตารสบายโยมกรองเธอต้มเมียนพ้องเวียชั่นประตูปียูนประตูปีกาอ่ะผีบ้วนโดยชั้นในห้างไอ้บอมโอนยืงเติมเตี้ยยืงยงกองคลายทั้งไทยบันเจนโจไทยเกมบันเดย์ยืงเตี้ยตา
មិនថៃនឹងចង់ខំយើងនៅមួយជីវិតហ្មងយើងចង់ធ្វើជាឆ្កែរបស់ថៃមួយជីវិតឬមិនយើងចង់ឃ្លាតពីពួកម្ដាយរបស់យើងមួយជីវិតឬមិនចុះកូនចៅរបស់យើងចុះយើងទៅលេងស្រុកខុសដែរយើងទៅលេងកូនចៅពួកម្ដាយរបស់យើងយើងខុសដែរអ្ហាច្បាប់ត្រង់ណាដែលហាមឲ្យយើងអញ្ចឹងបានន័យថាបើវាខុសច្បាប់យើងទៅស្ទះថ្ងៃហ្នឹងខុសច្បាប់មែនអញ្ចឹងយើងលេងអកអំបុកតាបនអំទុកប្រពៃណីជាតិបនជាតិរបស់យើងតាយើងទៅលេងថ្ងៃបនជាតិរបស់យើងខុសច្បាប់ដែរអត់ខុសច្បាប់មានត្រាទីប្រមាណបើអស់លោកស៊ូអស់លោកឆ្លើយមើលគាត់ទៅលេងផ្ទះខុសច្បាប់ដែរហ្នឹងគាត់ទៅលេងភ្នំពេញខុសច្បាប់ដែរអេបងប្អូនខ្លាចអីបើប៉ូលីសសួរតាឯងមកធ្វើអីខ្ញុំលេងផ្ទះម៉េចខុសច្បាប់មានត្រាទីប្រមាណអូអញ្ចឹងបើសិនខ្ញុំទៅផ្ទះម្បានចង់មិនថាអស់លោករាល់ថ្ងៃបកប្រជាជនរាល់ថ្ងៃហ្នឹងក៏ប៉ុន្តែធ្វើប៉ះស្ពួរដើម្បីដេញពលរដ្ឋមកនៅស្រុកគេឈប់ឲ្យចូលស្រុកអញ្ចឹងមិនថាលក់ដូចឆ្កែដូចឆ្មាឲ្យគេមកប្រើតាមចិត្តមិនឲ្យពួកយើងជួបបងប្អូននឹងក៏ជារបបផ្ដាច់ការមួយហើយអត់ឲ្យយើងទៅផ្ទះអត់ឲ្យយើងទៅជួបបងប្អូនណាអញ្ចឹងបងប្អូនពិចារណាឡើងវិញអាត្រង់ចំណុចហ្នឹងឯងសូមមេត្តាពិចារណាហ្នឹងបើយើងមិនសង្គ្រោះពេលនេះយើងកុំហ៊ូពេលពិបាកណាស់ពិបាកក្នុងការសង្គ្រោះអរគុណច្រើនសុផាតអើសុផាតមានចំបល់អីបន្ថែមបន្ថែមម្នាក់ខ្ញុំចង់បន្ថែមតិចទៀតអាខ្ញុំត្រង់ពីលឺអញ្ចឹងណាថាអានេះទៅផឹកប៉ប់នឹងអាអ្នកកំពុងតែធ្វើនយោបាយគ្រប់គ្រងជនសំស្ជាបើថាអញ្ចឹងណាបាទថានេះបាត់ណាទៅបានសក់តែផែតពីក្រោយពីសម្ដេចហ៊ុនសែនស្រែកដែកដែកថាទៅផឹកទៅយត់បាត់បាទគួយទៅបងមានជួយចាប់បានអឺបាទបាទតែស្រែកបាទតែគ្រូកំពុងស្រុកទេបើបើសិនតែហ៊ុនសែនមានសមត្ថភាពមកចាប់បានណាតែការនេះគ្រប់ពីតែមានឃើញបាល់តាក់គុត្រីរបស់ហ៊ុនសែនប្រចាំគុទៅទៅវិញផងខ្ញុំបន់ឲ្យតែប្រចាំទេបងបាទតាមពុតខ្ញុំគង់ខ្វះបងបាទគាត់សំការជិះឡានទៅផ្ទះបើបានសម្ដេចអាប្រមូលឡានអាកុងតឺន័រឬក៏ប្រមូលឡានអីមកឡានបើធំធំអីមកចាប់ជួយពលកោពីប្រទេសថៃទៅវិញគឺខ្ញុំសប្បាយចិត្តហ្មងខ្ញុំលើកទឹកចិត្តឲ្យសម្ដេចប្រចាំទៀតបាទបើសិនតែប្រចាំឥឡូវនេះមានបើសិនតែពីឥឡូវយើងគិតតែ4-10ថ្ងៃបើសម្ដេចចាប់ទៅគុំរយៈពេលខ្លីឯងតាប់គូទៅកាន់ហើយអញ្ចឹងហើយបានជាការស្រែករបស់ហ៊ុនសែនក្តីការស្រែករបស់សេកសានក្តីការស្រែករបស់អសោកគេក្តីគឺជាការស្រែកខ្លាចឥឡូវនេះពេលនេះយើងបានឃើញព័ត៌មានមួយដែលពីម្ដងមិញហ្មងបាទបាទបាទវីដេអូមួយដែលគេព្រមកម្លាំងគេនឹងរៀបចំខែតម្រង់ជួរសំបីតែតែពាក់មុខបាក់ម៉ាស់ឯហ្នឹងក៏គេបើកដែរហើយឡាកន្លែងនេះបងជួយបញ្ជាក់បន្តិចបើបាត់បាក់ខ្លាចខ្លាចដល់ឆ្នាំប្រជាពលរដ្ឋទៅចុះទៅផ្ទះហ្នឹងអោយប្រជាពលរដ្ឋដោះមុខដោះម៉ាស់ដើម្បីមើលមុខបាទបាទបាទជួយជួយបញ្ជាក់ឆ្នាំតិចបងខ្ញុំគិតថារបបក្រុងភ្នំពេញកំពុងតែភ័យនឹងជ្រួលច្បាស់ហើយហើយអ្នកគ្រប់គ្រង CPP ជាពិសេសមន្ត្រីរបស់បក CPP មកចំនួនថាអើបងឯងខ្លាំងចូលមកខ្ញុំថាបងឯងខ្លាំងឯងច្បាច់បិទផ្លូវហើយដាក់ប៉ូលីសដាក់ទាហានដើម្បីបិទផ្លូវធ្វើស្អីខ្លាចថាឥឡូវបងហ៊ុនសែនខ្លាំងបាក់ CPP ខ្លាំងជួលឡានមកចាំព្រំដែនមកឲ្យបើកច្រកឲ្យធំហាឡើងថាគេខ្លាចហាឡើងថាគេកំសាអាត្រង់សំរងស៊ីត្រង់ពជាពលរដ្ឋអញ្ចឹងពិនិត្យច្បាស់លាស់ហើយចុះលោកឯងមានទៅពិនិត្យតាមភូមិឃុំដែលយួនចូលពេញស្រុកដែលចិនដែលពលរដ្ឋរងគ្រោះដែលឃ្លីនោះតើអ្នកឯងមានយកចិត្តទុកដាក់ចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរអញ្ចឹងទេខ្ញុំថារបបក្រុងភ្នំពេញឬក៏របបដេរិឆានអស់លោកឯងបើសិនជាយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋដូចយកចិត្តទុកដាក់តាមផ្ចាញ់ផ្ចាល់តាមសម្រាប់ខ្មែរគ្នាឯងអញ្ចឹងម្លេះពលរដ្ឋមិនវេទនាទេម្លេះពលរដ្ឋឲ្យអ្នកឯងកាន់តម្លែងរាប់សពូចនោះមិនមែនត្រឹមពូចអាហ៊ុនម៉ាណែតទេរហូតដល់ចៅទូតអាហ៊ុនម៉ាណែតនោះបើសិនជាអ្នកឯងយកចិត្តទុកដាក់ចំពោះទឹកដីយកចិត្តទុកដាក់ចំពោះប្រៃជ្រើយកចិត្តទុកដាក់ចំពោះការងាររបស់ពលរដ្ឋសុខគមាលភាពសុខភាពពលរដ្ឋការអប់រំរបស់ពលរដ្ឋនោះបើសិនជាអ្នកឯងយកចិត្តទុកដាក់ដោយកាលដែលអ្នកឯងយកចិត្តទុកដាក់តាមសម្រាប់តាមប្រម៉ាញ់
ពលរដ្ឋខ្មែរនោះបើសិនជាអ្នកឯងយកចិត្តទុកដាក់អញ្ចឹងមែននោះអ្នកឯងមើលការអប់រំគ្រឿងញៀនពេញប្រទេសបើអ្នកឯងរហូតដល់ទៅឆែកមុខតាមផ្ទះរអាគ្រឿងញៀនរអាបញ្ហាចិនយួនចូលខុសច្បាប់អញ្ចឹងនោះខ្ញុំសំបីតែខ្ញុំថ្វាយអង្គមពីនឹងទៅពីកាណាដានឹងទៅដល់ខ្មែរបើសិនអ្នកឯងយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋខ្មែរនេះប្រជាពលរដ្ឋខ្មែរបាត់បង់ដីធ្លីអ្នកឯងមិនយកចិត្តទុកដាក់មិនដោះស្រាយគាត់តែរឿងបកគលម្នាក់នេះឯងកង់ឈួតទៅហើយហ្នឹងហ៎ចុះនេះឯងមិនយកចិត្តទុកដាក់កន្លែងហ្នឹងអញ្ចឹងហើយអាបងប្អូនដែលជាកងទ័ពដែលគេដាក់ហ្នឹងគេគ្រាន់តែជាសម្បកលើលក្ខណៈថាគ្រាន់តែជាសัตว์ក្អែកគេយកលាបពណ៌ហង្សទៅប៉ុណ្ណឹងទេបងប្អូនកុំខ្លាចកុំច្រឡំថានាគឬក៏ជាគ្រុឌអានឹងគ្រាន់តែជារូបភាពគ្រាន់តែរូបភាពគេបង្ហាញថាគេជាឥន្ទ្រីទេកាពិតជាសัตว์ចាទេបងប្អូនជាសัตว์ចាទេมันអាចទៅរួចទេរបបក្រុងភ្នំពេញនោះពេលនេះពលរដ្ឋកំពុងតែមានការគ្រប់គ្រងយ៉ាងបាក់ដូចខ្ញុំធ្លាប់លើកឡើងអញ្ចឹងណាប្រៀបដូចទឹកបាក់ទំនប់អញ្ចឹងតុបឡើងឈ្នះហើយបានគេចូលកំភ្លើងយកអីមកកំភ្លើងសាក់ភ្លើងជួរទេបងប្អូនបាញ់ចេញគ្រប់ទេអូនេះបើសិនយកចិត្តទុកដាក់មួយកងទ័ពអញ្ចឹងបងប្អូនពូមិញតែកងទ័ពជើងចាស់ចាស់នោះដែលគាត់តស៊ូមកនោះគួរតែផ្ដល់តំណតរៈស័កឲ្យគាត់ផ្ដល់ជាប្រាក់ខែសំលៀកបំពាក់ឲ្យគាត់រស់នៅស្រួលទៅមើលបងប្អូនជាពលរដ្ឋជាកងទ័ពបងប្អូនជាកងទ័ពបើសិនជារបបនឹងយកចិត្តទុកដាក់មួយបងប្អូនមែនណាគេមិនមែនយកបងប្អូនមកដើម្បីការពារតម្លៃគ្រួសារគេទេអំណាចគ្រួសារគេទេគេយកបងប្អូនមកប្រើដើម្បីជាតិពេលដែលបងប្អូនបំរើជាតិបានច្បាស់លាស់បានមានស្នាដៃហើយគេនឹងប្រគល់អាស្នាដៃនិងកិត្តិយសជូនបងប្អូនប៉ុន្តែបងប្អូនសាកពិចារណាមើលការបំរើកងទ័ពរបស់បងប្អូននេះរាប់សិបឆ្នាំហើយតែបងប្អូនមិនដែលមានកិត្តិយសប្រាក់ខែក៏ពិបាករស់ក៏ពិបាកហើយកិត្តិយសឬការផ្ដល់តំណែងតួនាទីលុះត្រាតែបងប្អូនណាប្រកែកតោពងឬក៏ប្រកែកអែបអបមានលុយសោកទៅអាចឡើងមានសក្តិមានយសមានប្រាក់ខែថ្លៃថ្នូរតែចំពោះបងប្អូនដែលធ្វើការដោយសុចរិតឲ្យស្មោះត្រង់គឺអត់មានយុត្តិធម៌ទេមិនថាតែបងប្អូនជាកងទ័ពឬជាប្រជាពលរដ្ឋខ្មែរទេដែលអត់យុត្តិធម៌នោះហើយបងប្អូនពលរដ្ឋខ្មែរនៅថៃកុំភ័យកងទ័ពច្រើនណាស់ដែលរងគ្រោះអយុត្តិធម៌គេខឹងច្រើនណាស់អញ្ចឹងហើយបានហ៊ុនសែននេះឯងតាមកំចាត់មេទ័ពណាដែលស្រឡាញ់ជាតិតាមសម្លាប់តាមចាប់ដាក់គុកមេទ័ពណាដែលស្រឡាញ់ជាតិដោយយកលេសថាមានរឿងឆ្លោះគ្នាប្តីប្រពន្ធស្រីញីការពិតអត់ទេជានយោបាយរបស់គេសម្លាប់អ្នកដែលស្រឡាញ់ជាតិដូច្នេះហើយក្នុងនាមយើងជាជនជាតិតែមួយជាឈាមតែមួយស្រឡាញ់ជាតិដូចគ្នាយើងក៏បន្តឲ្យជនជាតិរបស់យើងស្លាប់បន្តបន្តម្ដងមួយម្ដងមួយយើងត្រូវចូលរួមសង្គ្រោះជីវិតរបស់ខ្លួនឯងសង្គ្រោះប្រទេសជាតិរបស់យើងគឺយើងអ្នកសង្គ្រោះជីវិតរបស់យើងតែខ្លួនឯងកាលណាយើងសង្គ្រោះជីវិតខ្លួនយើងយើងសង្គ្រោះប្រទេសជាតិរបស់យើងគឺយើងត្រូវតែចូលរួមទាំងអស់គ្នាមិនមែនឈរអោបដៃហើយអើឬក៏ឈរយំសម្ដេចអើយចេះចោះអោបវល់គេជួយទេយើងត្រូវធ្វើតែខ្លួនឯងកុំវល់គេដើម្បីរស់គឺរស់ដោយស្នាដៃរបស់ខ្លួនឯងកុំរស់ដោយសារជង្គង់ត្រូវរស់ដោយសារបាតដៃនិងបាតជើងគឺយើងដើរទៅមុខដោយកណ្ដាប់ដៃរបស់យើងកណ្ដាប់ដៃរបស់យើងយើងជាពលរដ្ឋយើងគឺជាម្ចាស់អំណាចម្ចាស់ប្រទេសមិនមែនជារបស់ហ៊ុនសែនតែមួយត្រកូលឬបាក់ពួកនោះទេដូច្នេះយើងបញ្ចប់រកឲ្យទាល់តែបាននៅថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះខ្ញុំសង្ឃឹមនឹងជឿជាក់យ៉ាងច្បាស់ចំពោះបងប្អូនអត់មានអីទេណាជាការពិតបងកន្លែងនេះកងកម្លាំងប្រដាប់អាវុធឈរហាលថ្ងៃហាលភ្លៀងរងចាំស្ដាប់បញ្ជាពីថ្នាក់ដឹកនាំប៉ុន្តែទីបំផុតខ្ញុំតែងតែឃើញថាបងៗនឹងខំតស៊ូអស់រយៈពេល20 30ឆ្នាំហើយអត់មានដែលឃើញស្បាក់ស័កបាក់កាយដោយពួកតារាណាវាខុសពីពួកតារាគ្រាន់តែរំច្រៀងលើឆាកវាបានស័កបាត់កាយបានយុះបានកិត្តិយសមាត់ពាក់អញ្ចឹងមកកន្លែងនេះបាទខ្ញុំវាតូចចិត្តអញ្ចឹងនេះបាទខ្ញុំសរសេរសារនេះខ្ញុំថាអាណិតបងបងតាហ៊ានបងបងសមត្ថកិច្ចអស់នឹងណាខ្ញុំឃើញខំប្រឹងប្រែងដើម្បីមេគប់ចិត្តមេប៉ន្តីបំផុតមេអត់ឲ្យតម្លៃបែរជាឲ្យតម្លៃពួកតារាឲ្យតម្លៃពួកអ្នករំច្រៀងបែរជាមានសក្តិមានយុះឡើងកាយតាមមុខតំណែងគេថាហៅថាឡើងកាយតាមជើងខទៅវិញបងជួយបកស្រាយកន្លែងនេះឲ្យភ្លឺភ្នែកតិចមើលបងបងបាទបាទបងប្អូនវិជាពលរដ្ឋខ្មែរជាទីគោរពជាពិសេសបងប្អូនកងទ័ពបងប្អូនឃើញទេអ្វីដែលសុផាតគាត់លើកឡើងមកយើងឈឺចាប់ណាស់
បងប្អូនគឺសម្រាប់សុផាតលើមកត្រូវណាស់ថាឆ្លងថាហេតុអីគេកងទ័ពគេគឺការពារជាតិកងទ័ពខ្មែរអត់មកយាតគេយកការពារតកូលការពារបាក់ពួកបងប្អូនមើលបងប្អូនមើលពេលដែលបងប្អូនបំរើជាតិគេមិនដែលឲ្យលុយឬថវិកាលើកទឹកចិត្តទៅដល់បងប្អូនទេតែគេបែរជាយកបងប្អូនដែលជាកងទ័ពខ្មែរដូចគ្នាមកសម្លាប់ខ្មែរទៅវិញហើយគេឲ្យបងប្អូនឈរហាថ្ងៃមួយថ្ងៃមួយថ្ងៃចំណែកឯគេវិញជីដេកវីឡាគេមានផ្ទះមានលុយមានសម្បែងតែគេមិនដែលយកចិត្តទុកដាក់ចំពោះបងប្អូនដែលជាកងទ័ពនោះទេតើបងប្អូនសុខចិត្តទេនៅពេលដែលគេប្រើក្បាលបងប្អូនដូចឆ្កែដូចឆ្មាហើយគេមិនឲ្យតម្លៃបងប្អូនអញ្ចឹងនេះបងប្អូនសុខចិត្តទេមនសិការនិងសិលធម៌របស់បងប្អូនបំរើកងទ័ពគឺដើម្បីការពារប្រទេសការពារពលរដ្ឋតែគេបែរជាយកធ្វើជាឆ្កែរបស់គេដើម្បីការពារតកូលទៅវិញបងប្អូនសុខចិត្តទេហើយបងប្អូនសំណោះខ្លួនឯងទេដែលមកប្រហារថ្ងៃទាំងថ្ងៃក្តៅវេទនាហើយបើថាឈរការពារជាតិអានោះគឺយើងតស៊ូវាអត់ខុសទេតែនេះយកមកឈរហាថ្ងៃក្នុងព្រៃក្នុងផ្សៃដើម្បីការពារបុគ្គលហើយចាំសម្លាប់ខ្មែរគ្នាឯងទៅវិញចុះបើបងប្អូនលើកកំភ្លើងបាញ់ទៅចាំកូនក្មួយឬក៏សាច់ញាតិរបស់បងប្អូនដែលមកថៃដែលគាត់ឆ្លាញ់ជាតិដែរណោះស្លាប់តើបងប្អូនឈឺចាប់ទេតើពួកគាត់ខុសទេដែលពួកគាត់ឆ្លាញ់ជាតិចូលរួមដើម្បីការពារជាតិចូលរួមដើម្បីបដូររបបផ្ដាច់ការចូលរួមដើម្បីសេចក្តីសុខប្រទេសជាតិនោះសេចក្តីសុខនៅក្នុងប្រទេសរាល់ថ្ងៃណាបងប្អូនយើងមើលទៅវាហាក់បីដូចជាសบายណាស់អញ្ចឹងឃើញផឹកស្រារួមជ្រៀងសบายប៉ុន្តែបងប្អូនកុំភ្លេចគិតថាគ្រប់ផ្ទះផឹកស្រារួមជ្រៀងសบายមែនប៉ុន្តែគ្រាន់តែជាសេចក្តីសบายคล้ายคล้ายទេគឺជាសេចក្តីសុខคล้ายคล้ายទេសួរមើលផ្ទះណាដែលមិនជាពាក់លុយធនាគារសួរមើលផ្ទះណាដែលគ្មានកូនទៅធ្វើកញ្ចេះគេនៅក្រៅប្រទេសវាឆ្ងាញ់ຕ້ອງថាសំណាងហើយមានរដ្ឋាភិបាលល្អហើយដែលឲ្យពលរដ្ឋទៅធ្វើកញ្ចេះគេអើបើសំណាងមានបុណ្យមែនឲ្យកូនហ៊ុនសែនមកធ្វើកញ្ចេះថៃមួយថ្ងៃ300បាតដែរទៅមើលអានោះប្អិនចាក់ជាតិគ្រប់គ្នាហ្មងក្នុងប្រទេសអញ្ចឹងបងប្អូនសាកពិចារណាទៅពេលដែលបងប្អូនមកធ្វើការនៅស្រុកថៃបងប្អូនលំបាកណាស់អ្នកខ្លះរងគ្រោះពីការស្លាប់គេមិនដែលឲ្យតម្លៃយើងឪពុកម្ដាយនៅឯទៀះដេកថ្ងៃមួយថ្ងៃនឹកកូនចាំទាលុយពីកូនសងលុយគេមិនគ្រប់ខឹងកូនទៀតតើមានអ្នកណាយកចិត្តទុកដាក់បងប្អូនកូនកងទ័ពជាទីស្រឡាញ់យើងជាខ្មែរដូចគ្នាទេបងប្អូនយើងមិនអាចលើកកំភ្លើងបាញ់ខ្មែរគ្នាឯងទេព្រោះតែបុគ្គលមួយគ្រួសារសូមបងប្អូនបែរភាកងាកភាកត្រារបស់ខ្លួនឯងកៅភ្នែករបស់ខ្លួនឯងសម្លឹងទៅជំនឿជាតិយើងសម្លឹងទៅប្រទេសយើងសម្លឹងទៅជីវភាពក្នុងការរស់នៅរបស់ពួកយើងកុំដោយសារតែលុយបន្តិចបន្តួចដែលគេឲ្យនៅពេលដែលគេប្រើវាប្រៀបដូចជាសត្វឆ្កែនៅពេលណាដែលគេត្រូវការគេឲ្យឆ្អឹងបន្តិចបន្តួចបងប្អូនសុខចិត្តធ្វើតាមគេបងប្អូនថាងបើខ្ញុំមិនធ្វើការគេខ្ញុំអស់តំណែងអស់ការងារតាបងប្អូនឯងបងប្អូនឯងនេះអ្នកទទួលខុសត្រូវមែនខ្ញុំថាបងប្អូនណាប្រទេសជាតិដែលមានការអភិវឌ្ឍណាទោះបីអត់ពីកងទ័ពទោះបីអត់ពីការងារកងទ័ពហ្នឹងទោះបីអត់ការងារពីឃុំឬក៏ភូមិហ្នឹងឬក៏ក្រៅពីការងារគ្រូបង្រៀនក៏មានការងារផ្សេងគេធ្វើដែរឲ្យធ្វើដែរបើសិនជាប្រទេសយើងបដូរមេដឹកនាំដែលរបបដេរឆានរាល់ថ្ងៃនេះចូលបើបងប្អូនជាកងទ័ពរាប់ម៉ឺននាក់លែលែងចេញពីតំណែងចូលរួមជាមួយបងប្អូនប្រជាពលរដ្ឋនៅពេលដែលប្រជាពលរដ្ឋហើយនឹងបងប្អូនរួមគ្នាបដូររបបផ្ដាច់ការបានប្រទេសជាតិមានការអភិវឌ្ឍបងប្អូនជាកងទ័ពក៏មានតម្លៃពលរដ្ឋគោរពស្រឡាញ់ប៉ុន្តែបងប្អូនមើលកងទ័ពរាល់ថ្ងៃមកហេតុអីបានពលរដ្ឋគេអត់គោរពគេអត់ស្រឡាញ់គេស្អប់គេខ្ពើមដោយគ្រាន់តែបុគ្គលម្នាក់ពីរនាក់នឹងដោយសារតែអបុគ្គលនឹងហើយបានគេស្អប់ដល់មន្ត្រីប៉ូលីសគ្រប់គ្នាគេខ្ពើមហ្មងគេគាត់អត់ឃើញមុខគេខ្ពើមនឹងដោយសារអីនឹងដោយសារតែអាមេដឹកនាំវាចង្រៃវាមិនគោរពច្បាប់វាមិនស្រឡាញ់ពលរដ្ឋ
ដូច្នេះហើយបងប្អូនកុំធ្វើតាមបញ្ជាគេយើងត្រូវធ្វើទៅតាមឆន្ទៈនិងឧត្តមគតិរបស់ខ្លួនឯងមនុស្សយើងម្នាក់ម្នាក់មានឆន្ទៈនិងឧត្តមគតិមានសេរីភាពគ្រប់គ្រាន់សម្រាប់កសាងសេចក្តីសុខសម្រាប់កសាងសុភមង្គលប្រទេសជាតិក៏ដូចជាគ្រួសាររបស់ខ្លួនយើងកុំដោយសារបុគ្គលហ៊ុនសែនម្នាក់បំផ្លាញសេចក្តីសុខគេមកប្រទេសយើងត្រូវទម្លាក់អាវុធចូលរួមមួយពលរដ្ឋខ្មែរយើងពលរដ្ឋខ្មែរយើងអត់មានអាវុធទេបងប្អូនកូនស្រីជាទីស្រឡាញ់ហើយពួកគាត់ចូលរួមជាមួយលោកប្រធានសមាជិកនេះពួកគាត់មិនដែរទៅចង់បានសាក់បានផ្កាយពាក្យជាមួយបងប្អូនទេគឺពួកគាត់សុំតែមានការងារធ្វើសុំតែមានបាយហូបខ្ញុំកាលពីឆ្នាំ2007ខ្ញុំធ្លាប់ទៅប្រាសាទព្រះវិហារខ្ញុំមើលកងទ័ពខ្មែរហើយនិងកងទ័ពថៃកងទ័ពខ្មែរដូចឆ្កែអញ្ចឹងដេកក្នុងរូងស្អីក៏គ្មានស៊ីទឹកក៏គ្មានប្រើភ្លើងក៏គ្មានប្រើតែថៃគេមានអសម្មហើយអួតតែខ្លួនឯងជាថៃខ្ញុំថាខ្មោចតើមើលស្ថានភាពពិតប្រកបមិនដឹងកងទ័ពខ្មែររលួយទិញបរិយជក់គ្មានហ្នឹងហើយទៅប្រៀបថៃគេស៊ីសាក់សាច់មួនសាច់ជ្រូកសាច់គោហ្នឹងក៏ភ្លើងគេក៏អាទំនើបហើយទៅសុំគេចរចាហ្នឹងមិនអីខ្មោចគ្រាន់បាទដូច្នេះបងប្អូនជាកងទ័ពបាទបងប្អូនបំរើជាតិបំរើពលរដ្ឋបងប្អូនគូតែធ្វើអ្វីតែមានតម្លៃមានឆន្ទៈរងថ្ងៃគេហ៊ុនសែនមិនដែរឲ្យតម្លៃបងប្អូនជាកងទ័ពទេគេទុកបងប្អូនដូចស្បែកជើងឬដូចខោអាចពេលតែគេត្រូវការតែប៉ុណ្ណោះដូច្នេះបងប្អូនឈប់គ្រប់គ្រងអាមនេះអញ្ចឹងយើងគ្រប់គ្រងអ្នកណាដែលគេឲ្យតម្លៃបងប្អូនជាកងទ័ពយើងគោរពច្បាប់ទាំងអស់គ្នាអានោះទើបបានសេចក្តីសុខទាំងអស់គ្នាបាទប្រទេសមួយមានច្បាប់ពីរមិនមានសេចក្តីសុខអរគុណសុផាតមានអ្វីបន្ថែមទៅយើងបញ្ចេញមតិយោបល់ទៅវិញទៅមកបាទអើកន្លែងនេះជាការពិតណាស់ដោយលោកគ្រូសនារាគាត់បាននិយាយហើយថាកងទ័ពរបស់ខ្មែរយើងវាមានកងទ័ពពីរប្រភេទអាមួយកងទ័ពការពារជាតិពិតប្រាកដអាមួយកងទ័ពគ្រាន់តែតារាទូកុនអាតារាទូកុននោះវាមែនវាបានសាក់បានយួរវាមានរូបសម្ពស់ស្អាតបាទហើយយើងមើលទៅពួកដែលឡើងតាមរយៈខ្សែប្រឡាយនឹងវាស្អាតស្អាតមែនបាទស្អាតស្អាតពីតារាអញ្ចឹងហើយវាមានសាក់វាប្រកែមានកិត្តិយសពោះជាងអ្នកដែលការពារជាតិពិតប្រាកដនៅតាមជាដែនបាយត្រីខមកកំប៉ុងពីកំប៉ុងដេកមូខំហាលស្លៀកហាលថ្ងៃអានឹងហ៊ុនសែនអត់លើកអោយអត់លើកអត់លើកតម្កើងទេអញ្ចឹងហើយបានជាវាមានភាពខុសគ្នាហើយចំពោះមួយទៀតបងមួយទៀតគឺមានបញ្ហាមួយចំនួនដែលខ្ញុំបានឮចេញពីសម្ដីកងទ័ពមួយចំនួនដែលវានិយាយថាបដិញ្ញាចិត្តការពីរាជរដ្ឋាភិបាលស្របច្បាប់បដិញ្ញាចិត្តការពីត្រកូលហ៊ុនបដិញ្ញាចិត្តការពីរដ្ឋាភិបាលដែលប្រជាពលរដ្ឋបោះឆ្នោតអោយឲ្យស្របច្បាប់យ៉ាងខ្លាំងណាស់ហើយបានជាក្នុងខ្លួនឯងជាទូនាទីបតបកិច្ចយើងចង់ទៅនីតិហានយើងត្រូវកាន់អាជីវក្រិតហើយហេតុអីបានជាបញ្ញាចិត្តទៅការពីត្រកូលហ៊ុនទៅវិញតើនៅក្នុងន័យនេះវាខុសច្បាប់ឬក៏យ៉ាងម៉េចបងអសូមជួយបកស្រាយឬកងតបដែលបញ្ញាចិត្តហ្នឹងបងឥឡូវសុផាតមានយោបល់យ៉ាងណាខ្ញុំទុកឱកាសឲ្យសុផាតនិយាយម្ដងកុំឲ្យខ្ញុំនិយាយទាំងអស់ពេកពលរដ្ឋខ្មែរគាត់កំពុងតែមើលឥឡូវសុផាតមានយោបល់យ៉ាងណាចាំមិនបាច់ចាំខ្ញុំបន្ថែមពីលើបាទឥឡូវនេះខ្ញុំសូមបកស្រាយនៅកន្លែងនេះរឿងកងទ័ពត្រូវកាន់អព្យាក្រឹតសំបីតែភាសាប្រពុតក៏លោកសំដែងដែរថាមជ្ឈមីបដិបតីអញ្ចឹងខ្ញុំឲ្យបងបងកងទ័ពនឹងត្រូវកាន់អព្យាក្រឹតកណ្ដាលមិនទៅការពីបពឆាំងមិនទៅការពីតកូលហ៊ុនត្រូវការពីជាតិការពីពលរដ្ឋទើបនឹងគេហៅថាកងទ័ពការពីជាតិប៉ុន្តែបើបងបងមកចេញមកបដិញ្ញាចិត្តការពីតកូលហ៊ុនការពីក្រុមនេះក្រុមនោះឥឡូវនេះមិនត្រឹមតែការពីតកូលហ៊ុនទេការពីអោយអុកញ៉ាមន្ត្រីអ្នកមានលុយមានអំណាចពួកអាអ្នកមានយើចំមានដីឃ្លីស្រាច់ការច្រត់ច្រត់ទៅអាខ្លះមានដីរាប់ម៉ឺនហិកតាលែងកងតបតការពីខាងនោះវិញអានោះវាខុសហើយបាទខុសស្រឡះនឹងច្បាប់របស់យើងពីថាកងតបត្រូវប្រកាន់ខ្ជាប់អាជាក្រិតកណ្ដាលហើយមិនខ្ញុំមិនទីមទីឲ្យទៅការពីខាងបពឆាំងខ្ញុំមិនទីមទីឲ្យទៅការពីតកូលហ៊ុនទេគឺឲ្យបងនឹងចេះពិចារណាមានន័យថាឲ្យបងនឹងចេះពិចារណាអ្នកណាល្អយើងការពីអ្នកនឹងអ្នកណាអាក្រក់ការពីអត់ការទេដូចសពថ្ងៃនេះគឺយើងដឹងហើយថាហ៊ុនសែនវាធ្វើអីខ្លះធ្វើទុកបុកម្នេញធ្វើបាបប្រជាពលរដ្ឋខ្មែរសពសារពើទាំងអស់បងបងហើយឡើងបងបងទៅស្ដាប់ថាមនុស្សដែលបញ្ជាឲ្យទៅបាញ់ហើយបងចេះតែទៅបាញ់ដែរបងអត់មើលច្បាប់ទេឬបងមើលច្បាប់រដ្ឋថាធម្មនុញ្ញផងអាមុនតែបងចេញវិទ្យាបាទមានអាវុធមានអាតំបងខក់នៅក្នុងដៃពេលខ្លះអាពេលបកកម្មប្រជ
ជាពលរដ្ឋគាត់តវ៉ារឿងប្រាក់ខែតម្លើងប្រាក់បៀវត្សបន្តិចទទួលដូចជាកន្លងមកនៅផ្លូវវែងស្រេងនេះឯនេះទៅវាយទៅធ្វើទុកបុកម្នេញគាត់អានឹងរឿងហ្នឹងគឺខុសទាំងស្រុងហើយខ្ញុំបាទសភាតបងតុនសេនបងប្អូនខ្មែរដូចគ្នាគឺខ្ញុំមិនគ្រប់គ្រងទេនៅទង្វើរបស់កងទ័ពហើយលែងស្ដាប់បញ្ជាតែមេរបស់ខ្លួនអានឹងវាខុសណាស់បាទខុសពិតប្រាកដហើយបងសូមជំនិតមើលពិចារណាសូមបងមកឈរកណ្ដាលបាទថាខាងប្រជាពលរដ្ឋឥឡូវនេះប្រជាពលរដ្ឋប្រជាពលករចេញពីខៃរាប់លានអ្នកដែលហែហោមអមដំណើរទៅជាមួយលោកប្រធានសំងទីនៅថ្ងៃទី9ខែកញ្ញានេះសូមបងអមការពារប្រជាពលរដ្ឋដើម្បីជាតិរបស់យើងទាំងអស់គ្នាបាទខ្ញុំបំពេញប៉ុណ្ណេះបងបាទហើយជួយបន្ថែមទៀតបងបាទខ្ញុំដូចសុផាតលើកឡើងមកពីដបងមិនតិចគឺត្រង់ថាកងទ័ពដែលខំការពារជាតិការពារទឹកដីហេតុអីមិនឡើងសាក់អញ្ចឹងបងប្អូនពិចារណាមើលដល់ខ្លួនឯងចុះមើលអ្នកដែលឡើងផ្កាយសុទ្ធតែពូតារាឬក៏កូនអ្នកធំចុះហេតុអីពេលមានរឿងបើគេចោតអានេះបើសិនជាគេចោតថាសំនឹងស៊ីអញ្ចេះពលករអញ្ចោះចុះហេតុអីពីប្រទេសជាតិអញ្ចឹងហេតុអីក៏មិនអោយពូអដារាពូអផ្កាយនឹងមកពាកអាក្រឹមអាក្រិនអាកុយតាណាអស់ហើយពូមីចនច័ន្ទលក្ខណាយងខេមរ៉ាអឹងរទ្ធីស្អីហ្នឹងអញ្ចឹងឯងឈ្មោះអីអឹងរទ្ធីហ្នឹងបាទអឹងរទ្ធីឯតណាអស់ហើយអញ្ចឹងបងប្អូនពិចារណាមើលខ្លួនឯងត្រង់អាចំណុចនេះគេមិនដែរឲ្យតម្លៃបងប្អូនទេណគេឲ្យតែតម្លៃក្តិតទេអ្នកណាក្តិតល្អអ្នកណាក្តោធំសម្រាប់ពួកជំទាវមានលុយមានកាក់គេអាចឡើងស័កអាចឡើងយោះតែចំពោះបងប្អូនដែលជាអ្នកស្នេហាជាតិដែលជាបងប្អូនកងទ័ពនៅតាមព្រៃបងប្អូនរតត្រីងៀតហូបអញ្ចឹងបានផងដូច្នេះហើយបើខ្ញុំចាំកាលពីឆ្នាំ2012 2014មានកងទ័ពខ្លះបើកលុយមកហើយខ្វះគេដក20 30ម៉ឺននៅលើប្រាក់ខែគាត់ទៀត4 5ម៉ឺនជុំកាប្រាក់ខែខ្លះគឺអត់បានគ្រប់គ្រាន់ទេដោយសារតែមានបពប្រឆាំងជួយប្រឆាំងនឹងហើយបានប្រាក់ខែបងប្អូនកម្មករកម្មការនីបងប្អូនកងទ័ពនឹងបានមានប្រាក់ខែជាពិសេសពូមីងតែជាគ្រូបង្រៀននេះបានមានប្រាក់ខែត្រឹមត្រូវនេះមើលឥឡូវបងប្អូនដោយសារតែអត់បាក់ប្រឆាំងឃើញទេមានរឿងគ្រប់កន្លែងសំបីតែផ្លូវថ្នល់ក្នុងក្រុងម៉ែអើយមិនស្មើផ្លូវក្នុងព្រៃជោអាចក្នុងនេះផងហ្នឹងបាទសុផាតមានអីមានពលមានអីបន្ថែមជួយប្រាប់មកឲ្យដាក់បន្ថែមទៀតយើងបាទខ្ញុំចង់ឲ្យបងឆ្លើយតបទៅនឹងសិកអាសានដែលថាតើថៃគេជ្រើសរើសយកបាក់ប្រឆាំងឬក៏ជ្រើសរើសរយយកថាបាទសប្ដងថ្ងៃនេះតែដឹកនាំដោយលោកគុណសែននេះហើយសិកអាសានបានសើចំអកថាថៃគេមិនល្ងង់ទៅជ្រើសរើសយកបាក់ប្រឆាំងទេថៃគេមិនភ្លឺទៅជ្រើសរើសយកបាក់ប្រឆាំងតើរវាងជ្រើសរើសយកបាក់ប្រឆាំងឬក៏រវាងជ្រើសរើសយកគណៈបពាជីវជនវាមានឯចំណេញដល់ថៃបងថៃនេះតិចថៃគេអត់ភ្លឺទេថៃគេអត់ភ្លឺទេបាទថៃគេអត់ភ្លឺដោយសុកអេសានទេខ្ញុំគ្រាន់តែនិយាយមួយម៉ាត់ថាថៃគេអត់ភ្លឺដោយសុកអេសានទេគេមិនយករបបផ្ដាច់ការហ៊ុនសែនទេគឺគេជ្រើសយករបបសេរីនិយមហេតផលខ្ញុំអត់និយាយឲ្យវែងទេខ្ញុំយកហេតផលតែមួយទេបើគេបើថៃគេជ្រើសរើសយករបបហ៊ុនសែននោះថៃនឹងខាតធំខាតទី1ធ្វើឲ្យប្រទេសថៃអសន្តិសុខព្រោះប្រទេសខ្មែរមានកងទ័ពចិននៅស្រុកហ្នឹងនៅស្រុកខ្មែរមានកងទ័ពចិននឹងជារឿងមួយដែលថៃគេកំពុងព្រួយបារម្ភអានឹងជារឿងប្អែកមួយណាអានេះខ្ញុំលើកឧទាហរណ៍តែប៉ុណ្ណឹងឯងវាអាចផលប៉ះពាល់ដល់ថៃទាំងសេដ្ឋកិច្ចទាំងការងារនឹងទី1ទី2ថៃគេមិនទៅសែបគប់ជាមួយអាបុគ្គលផ្ដាច់ការអញ្ចឹងទេព្រោះវាខូចមុខមាត់គេនៅលើឆាអន្តរជាតិទៀតអានឹងជាចំណុច2ផ្ដាំទៅសុកអេសានខ្ញុំលើកតែ2ចំណុចហ្នឹងទេប៉ុន្តែដោយសារថៃគេមិននិយាយបដិសេធទេធម្មតាប្រទេសនឹងប្រទេសគេមិនដែរជាមរាយគ្នាដោយពួកយើងដែរជាពលករអញ្ចឹងទេគេថាអាចចុះមរាយហ៊ុនសែនផ្ដាច់ការចេញចោះគេមិនជាអញ្ចឹងទេគេគ្រាន់តែសំដែងឲ្យហ៊ុនសែនមើលឃើញហ៎លោកជំទាវមកសុកថៃដែលពួកនឹងសោចចំអត់ដែលថៃមិនឲ្យចូលហ៎បាទថៃសែបគប់ជនប្រជាមិនក៏ថៃមិនចាប់លោកជំទាវមកសុខហូរទៅហ្នឹងហើយគេអត់និយាយប៉ុន្តែគេសំដែងទង្វើឲ្យឃើញឲ្យឃើញច្បាស់ព្រោះដីការបស់ហ៊ុនសែនអួតតាថាទៅដល់ប្រទេសថៃចុះហេតុអីក៏ថៃមិនធ្វើតាមបញ្ជាជនប្រជាយើងយកចំណុចនេះមកនិយាយអញ្ចឹងខ្ញុំសូមប្រាប់ទៅសុខអេសានវិញថាឈប់ភ្លើទៅ
ចាស់ហើយពូទៅវត្តសំប៉ុនកុសលទុកឲ្យក្មេងៗម្ដងពីបញ្ហាហ្នឹងពូនៅយូរខ្លាចលោស៊ីឆ្ងាញ់ច្រើនពេកទៅខ្លាចលោលឺឈាមងាប់ទៅជាវិញវួនធ្វើបាបកម្មច្រើនពេកទៅបបាក់ក្នុងការនិយាយហើយដោយសុផាតលើកឡើងថាមានកងទ័ពផ្ដាច់ងាចិត្តអញ្ចឹងចុះតាមពេតបាទអង្គគ្នាធ្វើអញ្ចឹងអង្គគ្នាធ្វើម៉េចបើគ្នានឹងក្នុងនិយាយអត់កើតព្រោះគ្នាក៏ដឹងដែរថាវាជារបបផ្ដាច់ការអ្នកខ្លះខ្ញុំគាត់ធ្លាប់និយាយមកខ្ញុំគាត់ថាគាត់ធ្វើទៀងបង្ខំទេធ្វើទៀងមិនចង់អញ្ចឹងណាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរកុំព្រួយបារម្ភហើយធ្វើថាតើថៃគេបើកច្រកឲ្យចេះចុះរឿងអីគេមិនបើកចុះពីបងប្អូនទៅលេងសុកខ្មែររាល់ដងពេលចូលឆ្នាំកាសម៉ែពេលចូលបនជុំបនថៃគេដែរហាមឃាត់ណាឥឡូវខ្ញុំសួរឥឡូវបងប្អូនកំពុងទទួលសាសនានេះអត់ថៃគេដែរហាមឃាត់ដែរថៃគេដែរដាក់ច្បាប់តាំងមិនឲ្យជនជាតិខ្មែរចូលទៅក្នុងប្រទេសអញ្ចឹងចុះដែរថៃគេដែរហាមចឹងអត់ថៃគេដែរនិយាយចឹងអត់ដែរខុសមេត្រាគេអត់អញ្ចឹងបងប្អូនកុំសួរអាសំណួរហ្នឹងយើងធ្វើត្រូវធ្វើវិញយើងត្រូវសួរខ្លួនឯងវិញថាតើខ្ញុំធ្វើអីខ្លះដើម្បីជាតិបានអត់តើខ្ញុំត្រូវធ្វើអីខ្លះដើម្បីប្រទេសជាតិនេះពួកខ្ញុំកើតមកនៅលើទឹកដីរបស់កំណើតខ្លួនឯងតើខ្ញុំគួរតែនៅធ្វើកិច្ចការថៃមកជីវិតឬក៏ខ្ញុំទៅស្រុកខ្មែរវិញដើម្បីជួបជុំប្រពន្ធកូនដើម្បីអភិវឌ្ឍដើម្បីរស់នៅជុំគ្នាយើងសួរចឹងខ្លួនឯងវិញបាទហើយសូមផ្ដាំទៅស្រុកអេសានជាបញ្ជាក់ថាថៃគេមិនភ្លើទៅចាប់របបជនផ្ដាច់ការទេដល់ខ្ញុំគ្រាន់តែលើកឧទាហរណ៍2ត្រង់នេះមួយទៀតត្រង់គេបាត់ចោលមិនបាត់ចោលវាអត់មានច្បាប់ណាបាត់ចោលយើងទៅស្រុកទេវាអត់មានច្បាប់ថៃក៏អត់មានយើងទៅទៀតយើងតាបាទយើងទៅបាទដែលជាការពុតបងអារឿងបើសិនតែថៃគេអនុវត្តទៅតាមលោកហ៊ុនសែនដែរនោះពួកខ្ញុំមិនធ្វើអីកើតទៅក្នុងប្រទេសថៃទេជាការពុតអញ្ចឹងហើយកន្លែងនេះសេកានរមុំភឺផ្នែកហើយតើដីកាដែលលោកឯងថាដែលលោកហ៊ុនសែនប្រកាសក្តីក្តែងថាមានដីកាបោះតាមអាស៊ានទៅម៉ាឡេស៊ីឥឡូវគេទៅម៉ាឡេស៊ីក៏មិនឃើញចាប់មកថៃក៏មិនឃើញឥឡូវនេះមិនទៀតមកដល់ថៃហើយជាចេញបាទខ្ញុំផ្ដាំទៅសិកអេសាបន្តិចមន្ត្រីរបស់សង្គ្រោះជាតិនេះបើនៃថៃហ្នឹងមកជាបន្តបន្តហើយមិនមកចាប់មកបញ្ជូនកម្លាំងមកបាទបញ្ជូនមកជូនមកចាំមកសភាប៉ាវបាយអុយហូបវិញណាជូនចាំកម្មចារកិច្ចឬក៏ភ្នាក់ងាររបស់ហ៊ុនសែននឹងបញ្ជូនមកចាំខ្ញុំតែទទួលយ៉ាងហោចណាស់ក៏អត់ប៉ាវខ្វេអុយមកកែវវិកែវឲ្យដែរហើយចាប់សភាយកទៅឬក៏ចាប់មន្ត្រីរបស់សង្គ្រោះជាតិយកទៅឥឡូវនេះគេមកហើយអាមៃជ្រាបកាត់ឆឹងឬតែស្រែកតែក្នុងស្រុកណាកុំបានតែខ្លាំងកុំបានតែព្រោះបញ្ជូនតែ200 300អ្នកអាចអាចអឺសុផាតមានចាំទេដែលហ៊ុនសែនថាឲ្យតែអាមអាស៊ាននឹងចូលទឹកដីអាស៊ានពេលណាអត់ឲ្យលើសពី5នាទីមានណាសំស៊ីលោកប្រធានសំស៊ីមកសម្រាននៅកូរ៉េទៅសម្រាននៅម៉ាឡេទៅហ្វីលីពីនអត់ឃើញក្រហ៊ុនសែនទៅហើយអាអ្នកជឿនៅភ្លើជឿទៀតខ្ញុំវាឆ្ងល់ហើយអាព័ត៌មានដែលសុកអេសាននិយាយហ្នឹងគាត់តែលងចិត្តខ្លួនឯងទេទៅមិនរួចទេអត់ទាំងហ៊ានទៅជូតអត់ទាំងហ៊ានទៅប៉ះស្បែកជើងលោកប្រធានសំស៊ីប៉ុណ្ណឹងហើយមកអួតខ្លួនឯងក្រាន់បើហើយសកម្មជនរាប់រយអ្នកនៅក្នុងសុកថៃនោះហើយមិនក៏មិនទៅចាប់លោកព្រះអឺអីបានស្រែកណ៎ចោតគេកំសាហើយបើគេកំសាមិនក៏បិទមកគេចូលហ៎ឯងចូលមកវាយមួយឯងមកក្នុងទៀះអត់ដល់ពីគេចូលទៀះបែបបិទទ្វារអ៊ីអាមសៀតនេះទៅវិញហើយបងប្អូនពិចារណាមើលអាហ្នឹងអាហ្នឹងចូលមកអញកាប់ឯងងប់អាហ្នឹងចូលមកអញចាប់ឯងដាក់គុកដល់ពីគេដើរចូលបិទលបងទៀះអត់ឲ្យគេចូលអានេះណាកំសាប្រកាសឥឡូវនេះណាកំសាឲ្យប្រកាសនិយាយសំដីដូចក្មេងវិញមិនដឹងដល់ពីនិយាយយូរយូរទៅដូចបងប្អូនខ្ញុំឆ្លើយថាអ្នកដែលជឿនេះខ្ញុំអត់យល់បងប្អូនមានពិចារណាខ្លះមានយកគូមកពិចារណាបន្តិចមើលបើបងប្អូនមិនជឿសមមានស៊ីតែបងប្អូនគួរតែពិចារណាត្រង់ហ៊ុនសែនក៏បោកប្រាស់អញ្ចឹងនេះហើយមួយទៀតខ្ញុំឆ្លើយថាពួកអាត្រឹមត្រូវនៅស្រុកខ្មែរនោះវាជីហ៊ុនសែនមួយថ្ងៃមិនក៏វាមិនជាប់គុកមកជាប់គុកមើលសំបីតែលបងហេងកំឡាញ់មិនដែលចេញមុខសោះវារកឃើញអាចចាប់ដាក់គុកអាចដាក់បានចុះពួកអាត្រឹមត្រូវមិនក៏អត់ជាប់គុកវាឆ្ងល់ចេះអញ្ចឹងបងប្អូនអាត្រឹមត្រូវណាទៅកុំខ្វល់មួយពួកវា
យើងដាំបាយស៊ីខ្លួនយើងអត់ពួកវាចង់ស៊ីយើងឲ្យវាខ្លះទៅណាអញ្ចឹងដូចយើងកសាងប្រទេសជាតិចឹងយើងចូលរួមកសាងប្រទេសជាតិយើងទាំងអស់គ្នាកុំខ្វល់ឬឆ្កែឆ្មាព្រោះតាមព្រៅព្រោះតាមផ្លូវយើងទៅទៀតយើងទាំងអស់គ្នាគ្មានច្បាប់ណាហាមឲ្យយើងចូលទៀតទេវាអត់មានវាមិនដែរគាត់យើងទៅលេងពេញប៉ុនអំទូកតាណោះយើងមានអីខុសច្បាប់ថ្ងៃ9ដូចគ្នាតាណោះយើងគិតអញ្ចឹងទៅវិញមើលធូរមកគិតតាំងពេកបាក់នំដាក់ដេកភ័យខ្លួនឯងទៅភ័យស្អីហ៊ុនសែនមានតែសបកដូចតាមនេះហ្នឹងពីដើមពោតហ្នឹងមានអីខ្លឹមដើមពោតឃើញឃើញផ្កាសុះស្ញាយសុះស្ញាយធ្វើរវាកូនបាយអញ្ចឹងណាកាប់វាគ្មានខ្លឹមទេទាត់តែជើងរៀបហើយយើងដូចជាភ័យបាទដូចជាភ័យជ្រុលព្រោះតែគ្នាទៅដៃតែទេលើកត្រៀមអាវុធត្រៀមកម្លាំងឯណាអូតែអែខ្លាំងអូតែបកែចាំត្រៀមឯដំឡើងហើយតែបាញ់ឯណាសູ້តែបាញ់ឯណាហ៊ុនសែនហើយជាប្រវត្តិខ្លួនឯងបាញ់ឯសភាតបាញ់ឯសភាតវាមានប្រយោជន៍អីទេបាញ់មកទុនសេនណាបាញ់ណាណាទៅឲ្យតែខ្មែរបើបាញ់គេបាញ់ជាមួយចជាមួយខ្មាំងឆ្លៀនពៀនទឹកដីអាឯងលើកត្រៀមអាវុធត្រៀមអីណាគ្រាប់បែកស្អីមកក្រឹកតក្រែងបង្ហោះបញ្ញែងសម័យនេះហើយហ៊ុនសែនឈប់បោកខ្មែរទៅទៅអើបើសម័យពីមុនអាទូរទស្សន៍សខ្មៅមនុស្សស៊ីបាយនឹងតឡោកអានឹងគេក៏បោកខ្មែរបានខ្លះមកសម័យនេះចប់ហើយហើយបើករណីលហ៊ុនសែនឯងផ្ទុះអាវុធពិតណាស់គេស្រួលធ្វើវិញហើយអន្តរជាតិគេចាប់ផ្ដើមជួបក ICC ហ្នឹងណាជាការពុតវាស្នាបោកហ៊ុនសែនអត់ខុសអីទេឥឡូវនេះមួយទៀតបងអើខ្ញុំឃើញគូនណប់ចិត្តបោះហ៊ុនសែនដែរអឺគេហៅថាជួបខំបងស្គាល់ហ่าបងឯងធ្លាប់ឡាយពីគាត់ជួបខំបាទប្រកែជួបឥឡូវនេះអាជួបខំយើងដឹងហើយវាអនុប្រកែហ่าក្នុងមកគូនហ៊ុនសែនទាំងអស់មានតែអាជួបខំហ្នឹងឯងប្រកែជាងគេជំនាញតាំងជំនាញតាំងជួបខំហើយជំនាញតាំងអាចបច្ចេកទេសទូវែងសំវែងតបៃដងវែងអីឥឡូវនេះវាពមៀនវាចូលលក្ខណៈពមៀនអន្តរជាតិគេថាអន្តរជាតិឬក៏ជនបរទេសណាដែលហែហោមអមដំណើរជាមួយលោកប្រធានស្ដីទីសំងស៊ីហែហោមជាមួយនឹងក្រុមអង្គការជនក្បត់ជាតិអីហ្នឹងវានឹងចាត់វិធានការឯងតើវាមានសមត្ថភាពទេបងឬវាចាត់វិធានការឯងអស់ហ្នឹងវាចាត់ប្រធានវាចាត់វិធានការរត់ចោលពួកអ្នកគ្រប់ត្រវាមិនមែនព្រោះតែចាត់វិធានការស្អុយមកនឹកក្បាលអស់សក់ហើយនឹងរត់តែសក់មួយដោះលើក្បាលម្បានផងហើយទៅចាត់វិធានការអីណាទៀតអូអានោះវាគាត់ថាការលក្ខណៈថាមនុស្សយើងបើយើងវាយឈ្នះគេណាដូចមនុស្សស្រីហ៎មនុស្សស្រីបើវាយមនុស្សស្រីបើវាយឈ្នះគេហ៎អូចំណាំសោយសពុតជេណាសោយសពុតជេអាយហិនចូលមកអញវាយអាយជួយមកតែឈ្មោះមួយពុនហ៎ពុនចឹងណាអាយហិនចូលមកមកអញវាយជួយកុំវាយធៀយើងទេវាធៀយើងទេយើងវាយរបស់វាយឈ្នះយើងទេបាទធៀយើងទេចឹងហ៎ចឹងអាហ៊ុនមនីចឹងឯងជួបវាប្រកែខំស្រីយូរទៅវាដោយអាចរឹកស្រីគេឆោយគេសោយសពុតណាអញ្ចឹងណាអញ្ចឹងបងប្អូនកុំខ្វល់ដូចខ្ញុំនិយាយអញ្ចឹងអូបងតន្សេនប្រហែលជាគេខលហើយដាច់ហើយជាដាច់បាទប្រហែលជាគេខលដាច់ឬក៏យ៉ាងម៉េចបាទបានជាបងតន្សេនទាំងហើយនៅឯជំរាបសួរបងប្អូនយើងទាំងអស់គ្នាខ្ញុំអត់បានអានខមមិនឥឡូវនេះបងតន្សេនប្រហែលជាដាច់ហើយប្រហែលជាគ្មានគេដាក់ខលហ្មងបាទហើយរឿងហ៊ុនម៉ាណីដែលវានិយាយហ្នឹងបងប្អូនកុំតែចាប់អារម្មណ៍អាផែនការរបស់វាវាអត់មានអីចំណេញហើយនិយាយមកផែនការរបស់វាការធ្វើរបស់វាគឺមានអីគឺបងប្អូនឃើញត្រាប់ហើយទីបច្ចេកទេសធ្វើទូវែងហើយឡៅនេះអាទូវែងហ្នឹងតាណាហើយបាទឡៅអេតម្ដងទៀតអេតបងតន្សេម្ដងទៀតអូបាទសូមអធិស្ឋានគេខលមកចានពេកខលមកដាច់គឺខំមកដាច់បាទហើយរឿងអាវាផលិតទូកវែងសំវែងអាវែងហ្នឹងសູ້តាម្ដងពេលទីតានោះអាពីវាមានលោកសំជាអីហ្នឹងបាទសំវាសູ້សតែ6 7តោនអាណាស៊ីច្រាស់ច្រកមក
វាកម៉ៅវិញវាយកទៅចោលតឬក៏យ៉ាងម៉េចអាកម៉ៅវិញហ្នឹងអាទូវិញហ្នឹងមួយទៀតចឹងទៅអាទៅដល់វិញចឹងទៅអបងបាទយកទឹកមើលវាគេផលិតគេផលិតរហូតដល់យន្តហោះអាចហោះបានរាប់ម៉ឺនគីឡូគេអត់អួតអាឯងនេះមកអួតអាកម៉ាវែងអួតអាកម៉ាវែងហ្នឹងខ្ញុំផោមក៏អាចធ្វើឲ្យកម៉ាវែងដល់ដែរមិនទៅហ៊ុនម៉ានីណាទៅអួតពិភពលោកពិភពលោកគេអួតរឿងសេដ្ឋកិច្ចប្រទេសជាតិគេអួតរឿងពលរដ្ឋគេមិនទៅធ្វើជាគេមានឡានទំនើបជិះឯងអួតរឿងកម៉ាវែងងាប់អើយអង្ការខ្ញុំនៅដេកខ្ញុំចង់ដេកពីនឹងពីកាណាដានេះទៅសុកខ្មែរក៏ខ្ញុំដេកបានដែរឲ្យតែពេញកណាត់ឲ្យខ្ញុំដេកមកងាប់ទៅអួតអស់ចាយទៅអួតអន្សមអួតទុកហើយឥឡូវទៅណាអស់ហើយជួយស្អីខ្លះអស់ទាំងហ្នឹងយកទៅតាំងសារៈមន្ទីរតើវាមានស្អីខ្លះពេលដែលយើងយកទៅតាំងហ្នឹងវាមានអីចូលចំណូលដល់ជាតិអត់ពេលដែលយើងយកលុយជាតិទៅធ្វើអារបស់មរៀលអញ្ចឹងនេះតើអារបស់ទាំងហ្នឹងអាចពេលដែលយើងចំណាយអាចរកចំណូលមកជាតិវិញបានអត់គឺគ្មានយើងមើលថៃគេកែឆ្នៃអាលូទឹកស្អុយរបស់គេណាសុផាត់នៅថៃស្គាល់អ្នកគ្រប់គ្រងបកប្រជាជននៅថៃស្គាល់ជាពិសេសស្ថានទូតខ្មែរនៅថៃទៅមើលមើលអាលូទឹកស្អុយហ្នឹងគេកែឆ្នៃលូទឹកស្អុយឲ្យពលរដ្ឋគេអាចរកចំណូលបានមួយថ្ងៃរាប់សែនបាតអានឹងបានវាអស់ចាហើយទៅចំណាយរាប់ម៉ឺនដុល្លារធ្វើអន្សមបានខ្មោចស្អីមកវិញហើយសមនឹងຕົកមកធ្វើអីម៉េចຕົកពេលឲ្យតកូននេះឯងងាប់ទៅដាក់សែនសមនឹងឬម៉េចពេលដែលបំផ្លាញលុយជាតិឥតប្រយោជន៍អញ្ចឹងនេះអូគេអួតគេអស់ចានឹងបោកបានតែយាយតាតាដែលគាត់ភ្នែកមើលមិនឃើញពាក់វ៉ែនតាសេរី92ឌឺក្រេទេបោកពួកខ្ញុំមិនទៅរួចបាទតោះសុផាត់មានអីបន្តឥឡូវនេះខ្ញុំឃើញព័ត៌មានមួយទៀតដែលហ៊ុនសែនលើកពីមួយថ្ងៃទៅមួយថ្ងៃនេះបងអារឿងសម្រាមនៅស្រុកខ្មែរណាហើយហ៊ុនសែនបានសន្យាឲ្យធ្វើភ្លាមឯងគាត់ថាឆ្នាំ2020ហ្នឹងបានសម្រាមនឹងអស់បាទហេតុអីបាទដល់ឥឡូវនេះវាកត់ស្ទះរឿងសម្រាមនេះទោះបីតែថ្ងៃបុណ្យអុំទូកតាមខេត្តមុនដំបូងនេះវាមានស្ទះសម្រាមឡងអពីពេញហ្នឹងហើយគាត់បន្ទុះខាងក្រុមហ៊ុននឹងក្រុមហ៊ុននឹងធ្វើអត់ល្អឥឡូវនេះគាត់យកអាក្រុមទម្លាក់អាក្រុមហ៊ុននឹងចោលយកមកបកគលឲ្យក្រុមការងាររបស់គាត់នឹងហើយគាត់ក្រុមការងាររបស់គាត់នឹងគឺថាតលែឆ្នាំ2020បានសម្រាប់អស់តើហ៊ុនសែនការសន្យារបស់ហ៊ុនសែនថា95បានល្អហើយបន្ទុះអ្នកដែលកថានឹងអាចមានប្រតិកម្មចាប់អ្នកដែលបោះ15ពីពេញទេហ្នឹងណាបោះចូលទេខ្លះនឹងគាត់អាចមានប្រតិកម្មចាប់បោះជួយនិយាយទៅដល់តិចខ្ញុំប្រាប់ថាឥឡូវខ្ញុំបកតើបន្តិចចំពោះរឿងសមមានបងប្រុសមិញគាត់ខមមិនថាដើម្បីទៀតទាញភ្នៅទេសចរតើអូនក្រមាទុកមិនដឹងថាគាត់ចង់បណ្ដៃថ្មីប៉ុន្តែថាតាបីតេតៀងភ្នៅទេសចរអញ្ចឹងនៅស្រុកខ្ញុំនេះដែលខ្ញុំនៅស្រុកថៃដែលអត់ក្រមាអត់ទុកនឹងម្លេះអត់មានភ្នៅទេសចរទៅទេសចរហើយមើលទៅនោះហើយមួយទៀតសម្រាប់អ្វីដែលគាត់មានមោទនភាពនឹងបានបងប្អូនពលរដ្ឋខ្មែរទៅធ្វើជាគេគ្រប់គ្នាឥឡូវដោយសុផាតលើកឡើងមកអញ្ចឹងទៀតបញ្ហាសម្រាមគាត់ថាសម្រាមចានមកពីសម្រាមចានមកពីសេដ្ឋកិច្ចរីចម្រើនហើយមិនបានទៅចាប់អ្នកចោលសម្រាមខ្ញុំថាសម្រាមនឹងបើបានយកទៅចាក់មុខផ្ទះហ៊ុនសែននឹងចាក់ផ្ទះសុកអេសានអានឹងហ៊ុនសែនរត់ទៅផ្ទះដៃថ្មងបាទមើលបងប្អូនប្រជាពលរដ្ឋខ្មែរជាទីគោរពពីលខូចផ្លូវពួកវាមិនរត់ដំណោះស្រាយឲ្យពលរដ្ឋវាថាមកវាភ្លៀងខ្លាំងបានខូចផ្លូវណាពីលមេឃរៀងពលរដ្ឋអត់ទឹកធ្វើស្រែវាថាខុសមកពីពលរដ្ឋដែលធ្វើស្រែខុសរដូវអពេលសម្រាមច្រើនអត់វិធានការអត់វិធីដោះស្រាយវាចង់ចាប់អានេះបោះចោលទៅវិញសុផាន់មានពាក្យអីនិយាយដល់ពេលវាភ្លើអញ្ចឹងខ្ញុំមានពាក្យខ្ញុំអត់មានពាក្យអីនិយាយខ្ញុំនិយាយត្រង់ដល់ពេលភ្លើអញ្ចឹងពេកទៅវាអត់មានអីនិយាយខ្ញុំប្រាប់នឹងស្រុកនេះគេមានដំណោះស្រាយសំបីតែធុងសម្រាមគេដែលខ្ញុំថតឯងឯមុនពួក CPP ជេរខ្ញុំថាវាអត់ស្គាល់អានឹងធំសម្រាមស្អាតជាងផ្ទះជាងផ្ទះប្រជាពលរដ្ឋខ្មែរដែលអួតថាជាប្រទេសឋានសួគ៌ទៅទៀតដែលអួតថាជាខ្លាំងសេដ្ឋកិច្ចទៀតនឹងខ្ញុំអត់រាប់សរុបពីធំសម្រាមខ្លាំងខ្ញុំមើលធំសម្រាមខ្លាំងខ្ញុំស្មានតែកន្លែងគេដេកតែសុផាត់នៅហ្នឹងនៅប្រទេសហ្នឹងស្អាតនិយាយពីក្លិនអត់មានក្លិនដូចយើងទេណា
អើវាមានខ្លាំងណាស់គាត់ថាវាខ្លាំងគាត់បាយជាផ្ទះអ្នកក្រសុខខ្មែរវាចឹងណាវាផ្ទះបាគាត់បាជាងហើយសម្រាប់នៅស្រុកនេះគេបែងចែកទៀតបើនិយាយពីសម្រាប់វាមានសម្រាប់ស្អុយគេដាក់ផ្សេងសម្រាប់ថងគេដាក់ផ្សេងកណ្ដាស់គេដាក់ផ្សេងដបទឹកសុទ្ធគេដាក់ផ្សេងដបបៀគេដាក់ផ្សេងគេដាក់ផ្សេងគ្នាអ្នកឯងហ៊ានដាក់ខុសហ៊ានតែគេឃើញពិផវិន័យហើយការបឹកជញ្ជូនសម្រាប់គេមានការទទួលខុសត្រូវខ្ពស់ណាស់នៅស្រុកនេះវាមានតែលុកឈើទេដែលខ្លាចយកសម្រាប់ដែលគេពិបាកក្នុងការចាត់ការព្រោះដើមឈើគេដាំមុខផ្ទះអញ្ចឹងដល់ពេលអ្វីពលរដ្ឋអ្នកខុសពួកវាអត់ដែរខុសទេអត់ខុសទាំងអស់ត្រូវគង់ទៅត្រូវទេថ្ងៃណាដូរបានត្រូវក្បាលស្បែកជើងផាន់ពលរដ្ឋហើយឲ្យតែនិយាយត្រូវអញ្ចឹងពេកទៅបាទដឹងហើយហើយយើងព្រោះតែសម្រាប់អត់ចេះទទួលខុសត្រូវហើយយើងដឹងកន្លងមកសម្ដេចជុនសែនក៏បាននិយាយទៀតថាអារឿងគីមីអីគីមីអីទាំងអស់ហ្នឹងណាក្នុងអាហារក្នុងបន្លែផ្លែឈើអីហ្នឹងណាបាទហ្នឹងគាត់បាទគាត់បន្ទូគាត់បន្ទ្រោបន្ទូខ្លួនឯងបន្ទូដាក់ដឹកនាំចន្ទ្រោមកគាត់ទេបែរជាបន្ទូប្រជាពលរដ្ឋអាចបើកផ្នែកមើលទិញអត់មើលអាណាមើលដឹងអាណាគីមីបង្គីមីយោបាទអាហ្នឹងរឿងនឹងអញ្ចឹងអញ្ចឹងបន្តទៅលេសម្រាប់ហ្នឹងក៏អញ្ចឹងដែរទៅចាប់អាណាបោះបងចោលបោះចោលក្មេងខ្លះគ្នាអាយុ7-8ឆ្នាំគ្នាឪពុកម្ដាយទិញនំទិញអីឲ្យហូបហើយក៏បោះចោលទៅចាប់ក្មេងហ្នឹងដែរយ៉ាងម៉េចមិនដាច់បាទវិញចេះតែឆ្ងល់តែហើយឥឡូវនេះវាតើតឡើងមកឆ្នាំ2020បានគាត់អនុវត្តបានល្អប្រសើរណាគាត់សន្យាដល់ឆ្នាំ2020ណាហើយដូចហ្នឹងមិញក៏គាត់និយាយទៀតហ្នឹងក៏គាត់និយាយរឿងដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបងមន្ត្រីទាហានឬក៏លោកគ្រូបង្រៀនពលករកម្មករនៅក្នុងប្រទេសខ្មែរតឡើងឆ្នាំ2020ហ្នឹងគឺមានប្រាក់ខែការសន្យារបស់គាត់ថាមានអរប្រាក់ខែមានកម្រិតខ្ពស់ប្រសើរហ្មងសឹងថាលើសថៃគាត់និយាយអញ្ចឹងណាបានអញ្ចឹងជឿទេបងជឿទេបើយើង20 30ឆ្នាំមកយើងឃើញការដឹកនាំរបស់ហ៊ុនសែនប្រាក់ខែនៅតែដដែលដដែលហើយការសន្យារបស់គាត់ពី7មិញតាប្រាក់ខែហ្នឹងវាអាចឡើងតាមសម្ដីរបស់ហ៊ុនសែនទេយើងគួរតែឈប់សម្រាកជឿហ៊ុនសែនទៅ20 30ឆ្នាំនេះហើយទោះបីគាត់មិនសន្យាក៏យើងមិនបាច់ជឿគាត់ទៀតដែរអ្វីដែលគាត់សន្យាគាត់បានត្រឹមតែសន្យាទេបើមេដឹកនាំនៅស្រុកនេះសន្យាហើយជាប់ឆ្នោតហើយតែមិនធ្វើសុផាតឃើញមេដឹកនាំប្រហែលថ្ងៃមុនពលរដ្ឋអត់ធ្វើតាមសន្យាពលរដ្ឋចាប់អូកតាមឡានណានឹងមួយហើយបើនៅស្រុកនេះបើសន្យាហើយមិនធ្វើដោយហ៊ុនសែនច្រើនលើកច្រើនសារបានតែ6ខែឬក៏3ខែទេគេដេញក្បាលចេញអ្នកឯងជាប់គុកទៀតមេដឹកនាំអញ្ចឹងហ៊ុនសែនសន្យាកាត់ក្បាលហ៊ុនសែនមិនទាន់កាត់ផងចាំឲ្យហ៊ុនសែនកាត់ក្បាលបានខ្ញុំជឿហ៊ុនសែនយើងនិយាយតែប៉ុណ្្នឹងបាទចាំហ៊ុនសែនកាត់ក្បាលចាំយើងជឿហ៊ុនសែនព្រោះហ៊ុនសែនធ្លាប់និយាយថាបើគាត់រាសាប្រេឈើបានគាត់កាត់ក្បាលគាត់ចោលឲ្យឆ្កែស៊ីឥឡូវចាំគាត់កាត់ក្បាលបានខ្ញុំជឿទៅលើតកូលហ៊ុនខ្ញុំនិយាយថាប៉ុណ្្នឹងបងប្អូនស្រាប់បានស្រាប់មិនបានប៉ុណ្្នឹងអូខេអូខេឥឡូវនេះជាចុងក្រោយខ្ញុំចង់ឲ្យបងជួយនិយាយរឿងពួកអាត្រឹមត្រូវបន្តិចដែលវាចេះតែប្រឹងទៅខ្ញុំអត់ចង់ទៅថាចេះធ្វើនឹងចង់បានអីទេនេះមួយថ្ងៃនឹងវាបង្កើតសារខ្លាំងៗឲ្យចោតប្រកាន់ថាជំទាវមួយសហូនឹងឈប់ត្រឡប់ទៅខ្មែរវិញហើយ9វិជ្ជការនឹងចាត់ទុកជាអាសាបងរំសាយហើយរហូតដល់វាចេញអាលិខិតមួយដែលយកផ្លាកសុគ្រោះជាតិយកទៅដាក់ហ្នឹងបងបងឃើញលិខិតហ្នឹងទេតើពួកនេះធ្វើចង់ធ្វើនឹងធ្វើដើម្បីអីហ្នឹងបាទបាទខ្ញុំសូមគោរពជូនបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសឲ្យបានជ្រាបនិងឲ្យបានច្បាស់ថារាល់សំណេរទាំងអស់បើក្រៅពីលោកជំទាវមុខសុហូគាត់ឡាយដោយផ្ទាល់និយាយសូមបងប្អូនកុំជឿមួយទៀតចំពោះលោកប្រធានគឹមសខាទោះបី Facebook គាត់ឬវីដេអូគាត់ឬសកម្មភាពគាត់ផ្សេងផ្សេងទាំងអស់ក៏ដោយមុនថ្ងៃ9វិច្ឆិកាបាទគាត់ចេញសកម្មភាពអីមិនថាវីដេអូអីទាំងអស់សូមបងប្អូនឈប់កុំជឿមិនមែនថាខ្ញុំឲ្យស្អប់លោកប្រធានគឹមសខាទេនេះដោយសារតែគាត់នៅក្នុងខ្មាំងគាត់នៅក្នុងគេកំពុងតែភ្ជុំក្បាលគាត់ដូច្នេះបងប្អូនកុំជឿអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវរំដោះគាត់ពីរបបផ្ដាច់ការហើយដូចសុផាតលើកឡើងថារឿងពួកអត្រឹមត្រូវសុផាតគួរអណិតគ្នាទៅលើកលែងយកគ្នាទៅគ្នាជាបណ្ឌិតបញ្ញវន្តសុផាតដឹងទេមុននឹងគ្នាមានលុយរៀនណា
ពួកហ៊ុនម៉ាណីគេមានខ្សែបណ្ដាញមួយបើអ្នកឯងចង់រៀនផ្នែកនយោបាយឬច្បាប់ជំនាញអីផ្សេងផ្សេងបើអត់លុយរៀនគេមានលុយឲ្យយើងរៀនប៉ុន្តែរៀនហើយត្រូវបម្រើឲ្យប៉ាក់គេយើងត្រូវចូលបង្កប់ក្នុងប៉ាក់សង្គ្រោះជាតិឬក៏ប៉ាក់សំរៀងស៊ីនេះជាអ្វីដែលខ្ញុំធ្លាប់ជួបប៉ុន្តែកាលនោះខ្ញុំបានប្រកែកដាច់ហង្ការអញ្ចឹងគ្នាពួកអត្រឹមត្រូវជីវភាពគ្នាឬក៏ខូក្បាលគ្នាត្រឹមតែជាសត្វឆ្កែមួយក្បាលគ្នាគ្រាន់តែរស់ដើម្បីត្រពងគេទៅគ្នាជាបណ្ឌិតបញ្ញវន្តមែនគាត់ថាបណ្ឌិតបញ្ញវន្តសម័យឥឡូវវាអត់ដូចបណ្ឌិតបញ្ញវន្តសម័យមុនបណ្ឌិតបញ្ញវន្តសម័យឥឡូវគ្នាដូចថាធម្មតាទេប្រទេសជាតិយើងដែលដឹកនាំដោយរបបផ្ដាច់ការដែលរបបដេរិឆានអញ្ចឹងបណ្ឌិតរបៀបបណ្ឌិតដេរិឆានទេគ្រាន់តែគ្នាពីខ្លះគ្នាគ្រាន់តែជ្រៀងឲ្យបរោះដូចខ្លុយអញ្ចឹងណាប៉ុន្តែយកធ្វើអីការចកាមិនកើតទេអញ្ចឹងយើងអាណិតគ្នាទៅគេដៀលពួកយើងថាពួកអសិលធัวប៉ុន្តែពួកអ្នកមានសិលធัวនោះមិនដែលធ្វើអ្វីដើម្បីផលប្រយោជន៍ជាតិទេគេថាពួកយើងជាអពុអសិលធัวប៉ុន្តែពួកអសិលធัวដូចខ្ញុំបើរស់ឬក៏ដើរធ្វើអ្វីមិនល្អបានត្រឹមតែបំផ្លាញខ្លួនឯងខ្លួនឯងទេប៉ុន្តែពួកបណ្ឌិតបញ្ញវន្តបើធ្វើអ្វីថោកទាបហើយគឺបំផ្លាញទាំងប្រទេសជាតិបំផ្លាញទាំងអ្នកចិត្តខាងគឺបំផ្លាញច្រើនណាស់ដូច្នេះយើងគូអាណិតពួកអស់ទាំងនោះគ្នាដើម្បីរស់ព្រោះឪពុកម្ដាយគ្នាពូជវងគ្នាវិច្ពូជវងតកូលគ្នាមិនដែលថ្លៃថ្នូរអញ្ចឹងទៅគ្នាខំពាក់ស្លាបជាហង្សដើម្បីរស់ដើម្បីថ្លៃថ្នូរអញ្ចឹងយើងឈប់ខ្វល់មួយពួកអស់នោះសំបីតឡាច់សៀក្រិនយកមកផុសយើងឈប់ខ្វល់មួយពួកវាទាត់ចោលដូចឆ្កាយព្រោះហើយព្រមវិច្ព្រោះមុនដំបូងយើងនៅតតាំងគប់ដុំថ្មមួយពួកវាខាតពេលអ្វីដែលយើងត្រូវធ្វើគឺប្រមូលពលរដ្ឋហើយឲ្យពលរដ្ឋចូលរួមទាំងអស់គ្នាហើយខ្ញុំសូមឲ្យពលរដ្ឋទាំងអស់គ្នារួលឯកសារឬព័ត៌មានចេញពីស្រុកខ្មែរឬក៏ចេញពួកត្រឹមត្រូវក៏ដោយសូមបងប្អូនកុំជឿឬក៏បងប្អូនសូមពិចារណាព្រោះព័ត៌មានកលៃវាច្រើនណាស់កាត់តលុះត្រាតែចេញពីថ្នាក់ដឹកនាំធំធំផ្ទាល់ថាអូចូលឬមិនចូលឬយ៉ាងម៉េចលុះត្រាតែពួកគាត់ចាញ់ដោយផ្ទាល់អានឹងចាំយើងជឿបើពលរដ្ឋកពេកកពុកក៏មកលើគេថាណាអាលើគេថានឹងអស់3លាននេះណាអាលើគេថាអានឹងកិញអានេះចុះអញ្ចឹងវាងប់ជើង3លាននេះឲ្យឈប់អាលើគេថាទៅគឺធ្វើតាមខ្លួនឯងខ្ញុំស្អប់ណាឲ្យតែខ្ញុំនិយាយមែនសុផាត់ខ្ញុំពីយើងសួរដេញតើលើអ្នកណាថាខ្ញុំលើគេថាអញ្ចឹងណាខ្ញុំដូចរឿងខ្លះដែលយើងមិនធ្លាប់មិនចូលក្នុងនយោបាយទេតែថាដូចមានរឿងខ្លះខ្លះដែលសាច់ញាតិយើងនិយាយឬក៏មិត្តភក្តិនិយាយអីមិនល្អអញ្ចឹងណាយើងសួរថាអារឿងហ្នឹងឯងដឹងមកពីណាលើគេថាអ្នកណាអ្នកថាអ្នកថាអត់វាអត់ប្រកាសអញ្ចឹងយើងត្រូវការអ្នកដែលប្រកាសនិយាយអញ្ចឹងសូមបងប្អូនឈប់ខ្វល់យើងត្រូវការធ្វើអ្វីដែលមានផលប្រយោជន៍រួមឈប់ខ្វល់ពួកអស់ហ្នឹងទៅពួកអស់ហ្នឹងដល់ពេលយើងធ្វើបានណាពួកវាអង្គុយចាំតែពាក្យក្បាត់កធ្វើការឲ្យអែបអប់លើសយើងទៀតមុនយើងទៀតហើយសូមផ្ដាំទៅពួកវាថាខ្ញុំធ្វើនេះអត់បានតំណែងទូនីតិអាចក្រគូមេអីទេអស់លោកចាំតែច្រាស់ទៅពួកខ្ញុំខំប្រឹងដាំបាយទុកឲ្យអស់លោកច្រាស់ដែរអញ្ចឹងកុំនិយាយច្រើនពេកវាអត់បានឆ្នាំខាងច្រាស់បាយអស់គ្នាចាត់ជួនចាត់ជ្រក់ខាងច្រាស់ច្រមនិយាយអញ្ចឹងមកទៅស្រួលបាទបាទដល់ហើយបងជិះទុកក្រោយយើងមកច្រើនដែរឥឡូវអូខេយើងមកចាប់ត្រឹមនឹងចុះសុផាតមានអីជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងខ្ញុំជាចុងក្រោយសូមប្រសិទ្ធពរជ័យហើយជូនពរបងប្អូនទាំងអស់គ្នាសូមកើតនៅបញ្ញាស្មារតី9វិជ្ជាការបើយើងយកជាតិធំសូមបងប្អូនចូលរួមទាំងអស់គ្នាកុំតខ្វល់ពូអាត្រឹមត្រូវកុំតខ្វល់ពូអាព្យាយាមធ្វើយេះធ្វើចោលហ្នឹងយើងកុំឈប់ខ្វល់ឥឡូវនេះយើងដឹងតែ9វិជ្ជានៅសល់តែ4ទៅ10ថ្ងៃទៀតទេពេលវេលាយើងមកដល់ហើយខ្ញុំក៏បានត្រៀមចិត្តត្រៀមកាយរួចហើយហើយខ្ញុំសង្ឃឹមជឿជាក់ប្រជាពលរដ្ឋនៅក្នុងប្រទេសថៃនឹងចូលរួមអមដំណើរជាមួយថ្នាក់ដឹកនាំរបស់សង្គ្រោះជាតិជាពិសេសដឹកនាំដោយលោកប្រធានសំអង្គីចូលប្រទេសយើងកុំខ្វល់កុំខ្លាចការកំណត់គម្រាមឬក៏រូបភាពណាមួយពីគណៈបកប្រជាជនសូមបងប្អូនចូលរួមទាំងអស់គ្នាបាទសូមបាទសូមអរគុណសូមជម្រាបលាសូមជូនពរអ្នកទាំងអស់គ្នាជួបទៅនឹងបទពរទាំងឡាយ5កាអាយុវណ្ណៈសុខភាពពលិទ្ធិអ្នកកំបីអខានឡាវជោគជ័យខ្មែរសេចក្តីសុខសេចក្តីចម្រើនជ័យយោខ្មែរអមតៈបាយបាយបាទបាទ